ពីបានតកសលាងកបណាកិច្ចការវិញនឹងកតមមកស្រេចដូចត្រីដឹកណាព្រះអាទិភាពដល់ហើយទីណាបាទហើយចង់កាន់ធម្មបាទបានដូចកិច្ចការអីចាំឲ្យបាញ់មិញយើងបានគ្រប់ជឿនពីមុនយើងដល់លោកស្រេចក្រុងពលីព្រមរងលោកចាក់ទឹកចាក់អីខ្ញុំថារួចរាល់ហើយប៉ុន្តែពេលនេះ
ខ្ញុំសូមជម្រាបដល់លោកទាំងពីរអ្នកនៅទីណាលោកប៉ាមណាដើម្បីជ្រៀងសង្កត់ទៅជ័យបំពេញសេរីជួរទាំងដល់កូនកូនប្រុសកូនស្រីបានទុកបានយ៉ាងណាសាធុសាធុទាំងលោកអនុរសាហើយនៅចុងក្រោយបាទដល់ក្រុមវិលីសែនសោយហើយនៅចុងក្រោយនោះបរិវារមកជាមួយស្រីក្រុមវិលីមានហ៊ានយើងចូលទាំងយើងពីរអ្នកហ្នឹងណាជូនស្វាតត្រឡប់ទៅវិញបាទទាំងជ័យអង្គបាទរងស្កាត់ទៅជូនទៅស្រីក្រុមវិលីមានស្រីសុស្រីទៅកូនប្រុសកូនស្រីលោកវិបា
Berkat
ตาตุอายุไว้ตัวเป็นบรรกายมวยที่ใครชอบหลังมวยรำไรคนรารุออกกาลเทียนในกาลเนี่ยกาลเด็กใดอ่านกายต้องอายต้องกลมกาลเสียรตนักไรคือจะประเทียจา